សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានេះជាវីដេអូបាក់ជើងបេតុងទំនប់ប្រតិកក្រឡាដោយសារតែឥទ្ធិពលភ្លៀងអាងទំនប់លើពីបរិមាណត្រង់ដែលជាហេតុនឹងធ្វើឲ្យមានការជន់លិចក្នុងខេត្តកែបប្រិយមិត្តបានដឹងហើយក្នុងរយៈពេលប៉ុន្មានថ្ងៃនេះខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាជាពិសេសខេត្តដែលស្ថិតចាស់នៅជាប់មាត់សមុទ្រនៅឡើយតែខេត្តកែបបានកំពុងទទួលរងគ្រោះចំនួនទឹកភ្លៀងយ៉ាងខ្លាំងបណ្ដាលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋនៅភ្នាត្រូវបង្ខំចិត្តជម្លៀសចាកចេញពីលំនៅឋានរបស់ខ្លួនថែមទៀតផងដល់ឡាយស្រាប់តែមុននេះបន្តិចថ្ងៃទី11ខែសីហាឆ្នាំ2019នេះយោងតាមរយៈគេហទំព័រ Facebook ប្រុសម្នាក់ដែលគាត់មានឈ្មោះសុផារ៉ាម៉ូសបានបង្ហោះទិដ្ឋភាពទំនប់មួយកន្លែងត្រូវបានទឹកបុករហូតច្រោះជើងទំនប់បណ្ដាលឲ្យចាស់ធ្វើឲ្យជើងបេតុងមិនអាចទប់ជាប់ក៏បានបាក់ធ្វើឲ្យធ្លាយទឹកចេញមកយ៉ាងខ្លាំងក្នុងនោះដែរម្ចាស់កេណនីខាងលើបានប្រាប់ឲ្យដឹងថាព្រឹកម៉ោង 3:30 នាទីទៀបភ្លឺថ្ងៃអាទិត្យ11កើតខែស្រាបឆ្នាំកុលសម្រិទ្ធស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី11ខែសីហាឆ្នាំ2019នៅចំណុចស្ពានកងដាំងភូមិកូនសាត់ឃុំកូនសាត់ស្រុកទឹកឈូងខេត្តកំពតទំនប់ប្រតិកក្រឡាឥទ្ធិពលភ្លៀងអាងទំនប់កូនសាត់លើសពីបរិមាណត្រង់ច្រោះជើងទំនប់បង្ហូរចុងខាងកើតក្រោមទឹកហូរតែទួចដល់ទឹកកាន់តែបុកមកខ្លាំងធ្វើឲ្យជើងបេតុងមិនអាចទ្រទ្រង់បានក៏បាក់ធ្លាក់ហើយបរិមាណទឹកនឹងហូរបន្តបន្ទាប់រហូតម៉ោង2រសៀលអាចរីងពីអាងតែបង្កការជន់លិចដំបានមួយចំនួនក្នុងស្រុកទឹកឈូរួមមានភូមិកូនសាត់ភូមិបោះញាញ់ភូមិត្រពាំងព្រីងខាងជើងរហូតដល់ភូមិដំណាក់ចំបក់នៃសង្កាត់អូក្រសាខេត្តកែបបន្ទាប់ពីចាទទួលបានដំណឹងឯកឧត្តមអភិបាលខេត្តនិងថ្នាក់ដឹកនាំមន្ទីរជំវិញខេត្តចាថ្នាក់ដឹកនាំមន្ទីរជំវិញខេត្តពិសេសមន្ទីរគ្រប់គ្រងក្រុមហ៊ុនត្រាយខេត្តបានដឹកនាំកម្លាំងនិងគ្រឿងចក្រដើម្បីជួយជីកកកាយតំបន់ខ្លះរំដោះទឹកជួយប្រជាពលរដ្ឋប្រឈមនឹងក្រុមហ៊ុនត្រាយខាងលើទោះបីយ៉ាងនេះក្តីសូមប្រជាពលរដ្ឋនោះនៅក្នុងមូលដ្ឋានខាងលើមេត្តាប្រុងប្រយ័ត្នចានិកជាអត្តបទព័ត៌មានមួយដែលតកតងទៅនឹងចាបាក់ជើងបេតុងទំនប់ប្រតិកក្រឡាដោយសារតែឥទ្ធិពលភ្លៀងអាងទំនប់លើពីបរិមាណត្រង់ដែលជាហេតុនឹងធ្វើឲ្យមានការជន់លិចក្នុងខេត្តកែបចានេះខ្ញុំគឺសូមបញ្ចប់មកព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយគឺសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតតាមដាននៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមចានេះខ្ញុំសូមអរគុណ